ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើមេរៀនមួយទាក់ទងនឹងការស្វែងរកទូរស័ព្ទ iPhone ឬក៏ iPad ដែលបានបាត់នៅលើកុំព្យូទ័រអញ្ចឹងនៅពេលដែលទូរស័ព្ទឬក៏ iPad របស់យើងបាត់មានវិធីមួយដែលយើងអាចចូលរកនៅក្នុងកុំព្យូទ័របានឬក៏ថាទូរស័ព្ទឬក៏ iPad របស់យើងភ្លេចដៃអត់ដឹងខ្លួនឯងទុកនៅកន្លែងណាអីកន្លែងណាហ្នឹងគឺយើងចូលមកក្នុងកុំព្យូទ័រហើយតោះមកយើងចូលក្នុង www.icloud.com នេះគឺយើងអាចស្វែងរកទូរស័ព្ទឬក៏ iPad របស់យើងដែលបានបាត់ប៉ុន្តែសូមបញ្ជាក់ផងដែរថាមុនដែលយើងអាចរក iPhone ឬក៏ iPad នោះបានក៏អាស្រ័យទៅលើ iCloud របស់យើងដែរបើសិនបើទូរស័ព្ទឬក៏ iPad នោះយើងអត់បាន log in ជាមួយនឹង iCloud របស់យើងទេក៏វាអាច link ឬក៏ថាវាអាចស្គាល់គ្នាបានទេបាទអញ្ចឹងលុះត្រាតែឧបករណ៍ពីរនោះណាមួយដែលយើងបាន link ជាមួយនឹង iCloud របស់យើងទើបយើងអាចស្វែងរកបានអញ្ចឹងមុនចាប់ផ្ដើមមេរៀននេះសូមកុំភ្លេចគាំទ្រ Electrotech Channel ផងបាទដោយការ like share ហើយនិង subscribe ដើម្បីបានមេរៀនថ្មីៗដែលខ្ញុំបង្កើតឡើងបន្តបន្ទាប់អញ្ចឹងយើង log in ជាមួយនឹង iCloud របស់យើងតោះមកសូមវាយ password ចូលជាធម្មតានៅពេលដែលយើង log in ជាមួយនឹង iCloud របស់យើងនិង password របស់យើងត្រឹមត្រូវហើយយើងនឹងចូលដល់ iCloud របស់យើងហើយប៉ុន្តែដោយសារ iCloud របស់ខ្ញុំប្រើ two step verification ជាមួយនឹង iCloud ដូច្នេះហើយទៅវាចេញដំណាក់កាលនេះដែលតម្រូវឲ្យខ្ញុំវាយលេខកូដមួយតង់ទៀតនៅលើទូរស័ព្ទខ្ញុំគឺនៅលើទូរស័ព្ទ iPhone របស់ខ្ញុំវានឹងលោតផ្ទាំងមួយទៀតគឺឲ្យខ្ញុំបង្កើតលេខកូដដើម្បីវាចូលនេះទើបខ្ញុំអាច log in ចូលក្នុង iCloud របស់ខ្ញុំបានដើម្បីការពារសុវត្ថិភាពរបស់ខ្ញុំឧទាហរណ៍ករណីថាលេខសម្ងាត់ iCloud របស់ខ្ញុំត្រូវបានគេលួចឬក៏គេ hack ប៉ុន្តែបើសិនបើអត់មានការ confirm មានថាទៀងទាត់ពីទូរស័ព្ទរបស់ខ្ញុំទៅទេគឺអាច log in ចូលបានទេបាទតោះមកយើងចុចលើ start using iCloud បាទតទៅពីយើងចូល login ចូល iCloud របស់យើងហើយតមកយើងចុចលើ Find iPhone បាទនៅពេលនេះគឺកម្មវិធីវាកំពុងតែចាប់ដើមស្វែងរកទីតាំងរបស់ឧបករណ៍មួយដែលយើងធ្លាប់បាន login ជាមួយនឹង iCloud របស់យើងហ្នឹងដោយឡែកនៅលើ iPad ហើយនឹងទូរស័ព្ទរបស់ខ្ញុំនិយាយទៅខ្ញុំ login ចូលច្រើនទាំងរបស់ខ្លួនឯងផងរបស់ប្រពន្ធខ្ញុំផងរបស់ឪពុកក្មេកឈ្មោះផងបាទអញ្ចឹងនៅពេលនេះយើងអាចមើលនៅលើផែនទីឃើញថាទូរស័ព្ទនេះគឺនៅមួយដុំកន្លែងតែមួយទេបាទកន្លែង all device នេះយើងចុចទម្លាក់កន្លែងនេះវានឹងបង្ហាញមកហើយតែយើងធ្លាប់បាន log in ជាមួយនឹងឧបករណ៍អីខ្លះឧទាហរណ៍ដូចជា iPad iPhone បាទ iPhone ប៉ុនខ្ញុំហើយនឹង iPad មួយទៀតបាទរបស់ប៉ាមិញខ្ញុំនៅពេលនេះយើងមើលតើឧបករណ៍ណាខ្លះវាកំពុងតែ onlineយើងអាចមើលដឹងតាមរយៈពណ៌នេះបាទពណ៌នេះចំណែក iPad មួយនេះគឺ offline បានបិទឬក៏ផ្ដាច់សេវាឬក៏ iPad មួយនេះអត់មាននៅលើអ៊ីនធឺណិតមានថាអត់ទាន់ប្រើអ៊ីនធឺណិតទេខ្ញុំសូមលើកទឹកចិត្តថារាល់ឧបករណ៍ទាំងអស់ដើម្បីធានាថាវាមានសុវត្ថិភាពយើងត្រូវតែចាក់សោអេក្រង់ទាំងទូរស័ព្ទក៏ដោយទាំង iPad ក៏ដោយយើងត្រូវតែចាក់សោអេក្រង់ហើយចំពោះឧបករណ៍ទាំងអស់ហ្នឹងគឺសុទ្ធតែមានសមត្ថភាពអាច scan ក្រចៅដៃបានអញ្ចឹងយើងគួរតែប្រើក្រចៅដៃដើម្បីងាយស្រួលហើយនឹងមានសុវត្ថិភាពខ្ពស់ក្នុងការរក្សាសុវត្ថិភាពឧបករណ៍យើងមួយហ្នឹងមេរៀនថ្ងៃនេះគឺយើងតាក់ទងទៅនឹងការស្វែងរក iPhone ឬក៏ iPad ដែលបានបាត់ឬក៏យើងភ្លេចដៃអញ្ចឹងយើងអាចចុចលើឧបករណ៍ណាមួយដែលយើងគិតថាបាត់ហ្នឹងបាទឧទាហរណ៍ថា iPad នៅពេលនេះវាមាន option ទៀតបង្ហាញយើងថាតើវានៅកន្លែងណានៃផែនទីយើងអាចដឹងទីតាំងវាបានឬក៏យើងចុចលើសញ្ញានេះដើម្បី refresh មានថាដើម្បីវាចាប់ទីតាំងថ្មីក្នុងករណីដែល iPad ឬក៏ទូរស័ព្ទហ្នឹងត្រូវបានចោលលួចហើយវាបំលាស់ទីអញ្ចឹងណាបាទចំណែកនៅផ្នែកខាងនេះគឺវាបង្ហាញតាំងពីថ្មដែលនៅសល់ប្រហែល 37% ឈ្មោះ iPad ហ្នឹង
យើងអាចមើលនឹងថាតើ iPad ហ្នឹងកំពុងតែប្រើរយៈពេលប្រហែលហើយករណីមួយនេះមានថាបើសិនជាយើងភ្លេចដៃយើងអាចចុច play sound ដើម្បីយើងអាចស្វែងរកក្នុងផ្ទះរបស់យើងបានបាទសង្ស័យថាមកវិគៀកពីឯក្រុមហ៊ុន Apple អត់ឲ្យលឺសូរសំឡេងហ្មងបាទអាមួយនៅបន្ទប់ខាងនោះលឺសូរបាទដល់ពេលអាគៀកខ្ញុំមែនតើនេះដើម្បីតេស្តឲ្យលោកអ្នកមើលហ្នឹងវាទៅជាអត់លឺសូរវិញចម្លែកដែរប្រហែលជាក្រុមហ៊ុន Apple គាត់គិតថាសាកស្អីបើនៅក្បែរគ្នាណាឥឡូវខ្ញុំសាកម្ដងទៀតអូណែទៅលឺបាទលឺហើយបាទអញ្ចឹងខ្ញុំបិទចឹងចំណែកoption បន្ទាប់ហ្នឹងគឺ lost mode ហ្នឹងមានថាយើងអាចចូលអាផ្នែកនេះដើម្បីយ៉ាងម៉េចនៅពេលយើងចុច lost mode នេះយើងអាចវេលេខទូរស័ព្ទយើងចូលដើម្បីបញ្ជាក់ទៅប្រាប់ទៅអ្នកដែលគាត់រើសបានទូរស័ព្ទឬក៏ចោលគាត់រើសបានទូរស័ព្ទហ្នឹងនៅពេលដែលគាត់បើកអេក្រង់ទូរស័ព្ទទោះបីគាត់មិនមាន password ដើម្បី lock ចូលទូរស័ព្ទហ្នឹងបានក៏ដោយក៏ដល់ពេលគាត់បើកអេក្រង់គឺនឹងគាត់នឹងឃើញលេខទូរស័ព្ទនៅលើអេក្រង់ទូរស័ព្ទបាទប៉ុន្តែដោយសារនេះគ្រាន់តែជាការធ្វើជា demo អញ្ចឹងខ្ញុំអត់អាចដាក់ចូលដើម្បីឲ្យតេស្តបានទេបាទយើងអាចស្វែងយល់បាននៅពេលដែលយើងមានជួបបញ្ហានេះបាទយើងក៏បញ្ចូលលេខទូរស័ព្ទរបស់យើងចំណែក erase iPhone នេះ erase iPhone នេះគឺតាក់ទងទូរស័ព្ទរបស់យើងគិតថាដើម្បីធានាសុវត្ថិភាពឯកសាររបស់យើងទិន្នន័យរបស់យើងនៅក្នុងទូរស័ព្ទឬក្នុង iPad ហ្នឹងយើងអាចចុច erase iPhone នេះមានថាទូរស័ព្ទរបស់យើងទាំងមូលទិន្នន័យទាំងអស់នៅក្នុងទូរស័ព្ទឬក្នុង iPad វានឹង clear ចោលទាំងអស់បាទសូមអរគុណចំពោះការតាមដានហើយសូមកុំភ្លេច subscribe ជាមួយនឹង channel Electrotech ផងបាទសូមជម្រាបលា